ស្វាគមន៍ប្រិយមិត្តទាំងអស់មកកាន់ Channel Server សាជាថ្មីបាទភ្លើងឆេះព្រៃនៅក្រិចបណ្ដាឲ្យមនុស្សស្លាប់និងរបួសរាប់រយនាក់ភ្លើងឆេះព្រៃនៅក្នុងប្រទេសក្រិចបានបណ្ដាឲ្យមនុស្ស74នាក់បានស្លាប់និងរបួស187នាក់រងរបួសនៅជិតរាជធានី Athens របស់ក្រិចនេះបើតាមការបញ្ជាក់របស់អាជ្ញាធរក្រិចកាលពីថ្ងៃទី24ខែកក្កដាឆ្នាំ2018នេះបាទនេះគឺជារូបភាពគឺនៅកន្លែងកើតហេតុគឺភ្លើងឆេះព្រៃយ៉ាងសន្ធោសន្ធៅបាទគឺធ្វើឲ្យមនុស្សស្លាប់និងរបួសជាច្រើនរយនាក់ផងដែរបាទនិងបាត់ខ្លួនច្រើនមែនតើបាទគឺគ្រោះមហន្តរាយពីធម្មជាតិគឺតែងតែមានជារៀងរាល់ឆ្នាំគឺឥឡូវគឺកើនពីមួយឆ្នាំទៅមួយឆ្នាំតែម្ដងបាទសូម្បីតែប្រទេសកម្ពុជាយើងដែលមិនធ្លាប់រងគ្រោះអីសោះពេលនេះក៏មានទឹកជំនន់ខ្យល់ព្យុះផងដែរបាទអគិភ័យនេះបានឆាប់ឆេះឡើងកាលពីរសៀលថ្ងៃទី23ខែកក្កដាឆ្នាំ2018កន្លងទៅដោយបានលេបត្របាក់ផ្ទះនិងព្រៃឈើជាច្រើននិងបង្ខំឲ្យអ្នករស់នៅតំបន់នោះចាក់ចេញភ្លាមៗរហូតដល់មានមនុស្សជាច្រើនអ្នកត្រូវរត់ចូលទឹកសមុទ្រដើម្បីសុវត្ថិភាពទៀតផងក្នុងនោះមនុស្ស88អ្នកត្រូវបានឆ្មាំសមុទ្រស្រង់ចេញពីក្នុងទឹកសមុទ្ររីឯក្រុមអ្នកពន្លត់អគិភ័យរាប់រយនាក់អមដោយយន្តហោះទម្លាក់ទឹកពីអាកាសកំពុងរួមគ្នាពន្លត់អគិភ័យដ៏អាក្រក់នេះសូមបញ្ជាក់ថាប្រទេសក្រិចកាលពីឆ្នាំថ្ងៃទី24ខែកក្កដាឆ្នាំ2018ម្សិលមិញនេះបានធ្វើការកាន់ទុកក្រោយចំនួនអ្នកស្លាប់ដោយសារភ្លើងឆេះប្រៃបន្តកើនឡើងហើយកើនឡើងទៀតបាទចំពោះអត្ថបទនេះ Channel Server ក៏សូមបញ្ចប់ត្រឹមប៉ុណ្្នេះសិនបើសិនជាមានព័ត៌មានអីថ្មីទៀត Channel Server នឹងអាប់ដេតបន្តទៀតជូនទៅដល់ប្រិយមិត្តទាំងអស់គ្នាបាទសូមជួយ Subscribe ផងដើម្បីទទួលបានវីដេអូថ្មីៗបន្តទៀតនៅជុំវិញពិភពលោកពី Channel Server ទាំងអស់គ្នាបាទសូមអរគុណសូមជម្រាបលា